មនុស្សដែលធ្វើអំពើអាក្រក់បាបដែលខ្លាំងជាងគេមាន5យ៉ាងគេហៅអនន្តរិយកម្ម5បាលីថាបញ្ចនន្តរិយកម្មអនន្តរិយកម្មទី1កូនសម្លាប់ម៉ែអនន្តរិយកម្មទី2កូនសម្លាប់ឪអនន្តរិយកម្មទី3មនុស្សសម្លាប់ព្រះអរហន្តអនន្តរិយកម្មទី4មនុស្សបទុសរាយនឹងពពុទ្ធខឹងនឹងពពុទ្ធស្អប់នឹងពពុទ្ធទៅចោលនឹងដំបងដុំថ្មដុំឈើឲ្យត្រូវកាយរបស់ពពុទ្ធនឹងពូពងរងឈាមឡើងមានឈាមចេញប្រមាណតែសត្វរុយមួយស៊ីឆ្អែតបុគ្គលនឹងត្រូវអនន្តរិយកម្មហើយដោយទេវទត្តពមៀលដុំថ្មពីលើភ្នំគុជកោតមកពមៀលឲ្យសង្កត់ពពុទ្ធបំណងសម្លាប់ពពុទ្ធតែពពុទ្ធលោកដឹងទៅក៏ដុំថ្មលមៀលមកប៉ះជើងលោកបន្តិចពងរងឈាមចឹងយ៉ាងនោះទេវទត្តត្រូវអនន្តរិយកម្មដោយសារគេលោហិតបាតបទុសរាយនឹងពពុទ្ធនឹងអនន្តរិយកម្មទី5បំបែកសង្ឃទៅញុះញង់អុចអាលប្រសងឲ្យឆ្លោះបែកបាក់គ្នានឹងអានឹងទោសធ្ងន់បំផុតគេថាទៅសោយទុកក្នុងមហាអវិជ័យលែងមានងើបមកកើតជាមនុស្សទៀតបានហើយគឺនៅនឹងជារៀងរហូតទោសធ្ងន់ណាស់ដែលអាត្មាលើកមកសម្ដែងចង់បញ្ជាក់ប្រាប់ថាណែព្រះមេត្តាបិតាឪពុកម្ដាយនេះកូនសម្លាប់អត់បានទេណាសម្រាប់ត្រូវអនន្តរិយកម្មអានឹងចឹងទោសធ្ងន់ប្រជាព្រះទី1ពពុទ្ធព្រះទី2ឃើញទេនឹងយើងគិតមើលពពុទ្ធឲ្យតម្លៃប៉ុណ្ណានឹងសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយដែលក្នុងនាមជាអ្នកកាន់ពុទ្ធសាសនាត្រូវគោរពបីបាច់ចិញ្ចឹមថែរក្សាលោកជាមេត្តាបិតាដែលលោកចាស់ក្រឹមគ្រាហើយហ្នឹងពេលព្រះសម្មាសម្ពុទ្ធលោកបញ្ជាក់ប្រាប់ទៀតក្នុងពុទ្ធសាសនានេះមនុស្សដែលធ្វើអំពើអាក្រក់បាបដែលខ្លាំងជាងគេមាន5យ៉ាងគេហៅអនន្តរិយកម្ម5បាលីថាបញ្ចនន្តរិយកម្មអនន្តរិយកម្មទី1កូនសម្លាប់ម៉ែអនន្តរិយកម្មទី2កូនសម្លាប់ឪអនន្តរិយកម្មទី3មនុស្សសម្លាប់ព្រះអរហន្តអនន្តរិយកម្មទី4មនុស្សបទុសរាយនឹងពពុទ្ធខឹងនឹងពពុទ្ធស្អប់នឹងពពុទ្ធទៅចោលនឹងដំបងដុំថ្មដុំឈើឲ្យត្រូវកាយរបស់ពពុទ្ធនឹងពូពងរងឈាមឡើងមានឈាមចេញប្រមាណតែសត្វរុយមួយស៊ីឆ្អែតបុគ្គលនឹងត្រូវអនន្តរិយកម្មហើយដោយទេវទត្តពមៀលដុំថ្មពីលើភ្នំគុជកោតមកពមៀលឲ្យសង្កត់ពពុទ្ធបំណងសម្លាប់ពពុទ្ធ